សួស្តីអស់ friend ក្នុង Facebook ទាំងអស់គ្នាសុខសប្បាយទេបាទហើយថ្ងៃភ្លឺសុកចឹងបានដើរលេងណាខ្លះដែរឃើញអ្នកអ្នកគឺផុសមកដើរលេងសប្បាយណាចង់ទៅដើរលេងគេដែរប៉ុន្តែអត់មានពេលដើរសោះនៅធ្វើការរហូតស្ដាយការងារធ្វើការក្នុងរូងភ្នំអ្នកឯងលើមិនណានៅទេនៅសវេម្នាក់ឯងរូងភ្នំចុះបាន1គីឡូជាងដែរហើយឥឡូវវានៅ150ម៉ែត្រទៀតយើងសវេមិនទាន់ហើយឥឡូវយើងសវេវាឲ្យទៅឲ្យដឹងកន្លែងណាខុសកន្លែងណាត្រូវយើងសវេយើងមើលកន្លែងណាដែលប៉ោងម៉ាស៊ីនវាប្រាប់ថាប៉ោងកន្លែងណាផតម៉ាស៊ីនវាប្រាប់ថាផតកន្លែងណាដែលប៉ោងយើងដាប់វាចេញកន្លែងណាដែលផតយើងយកសុទ្ធមកបាញ់វាបន្ថែមទៅពេញហើយយើងបញ្ជូនវាទៅជូនទៅសាមស៊ីលឥឡូវវាចាប់ផ្ដើមជីកសាជាថ្មីវិញហើយឥឡូវនេះនៅម្នាក់ឯងឯកដល់ហើយវារឿងព្រឺព្រឺវារឿងខ្លាចខ្មោចអត់មានណានៅផងអញ្ចឹងទៅថតផុសលេងបាន friend កំដរកុំឲ្យខ្លាចខ្មោចពេកថ្ងៃឈូសុកអញ្ចឹងគេដើរលេងអស់ហើយមានណាគេនៅជាមួយទេនៅធ្វើការតែម្នាក់ឯងឥឡូវគេទៅដើរលេងអស់ហើយមានណានៅធ្វើការចង់មិនជូនវាទៅសោះបើបានគ្នាពីរនាក់ទៅវាមិនសូវខ្លាចប្រហែលទេដល់ពេលយើងនៅម្នាក់ឯងវារៀងខ្លាចដែរប៉ុន្តែធ្វើម៉េចការងារយើងត្រូវទៅធ្វើមិនឲ្យវាហើយនៅវានៅ150ម៉ែត្រទៀតនៅខាងមុខ150ម៉ែត្រទៀតបានហើយពងស្វ័យឲ្យហើយយប់នឹងប្រហែលជាម៉ោង2ម៉ោង3យប់ទៀតថ្ងៃនេះហើយបានគ្នាពីរនាក់ទៅវាមិនសូវខ្លាចប្រហែលវានៅម្នាក់ឯងហ្នឹងយើងព្រឺដែរព្រោះថ្ងៃឈូសុកផងឈូសុកធម្មតាឈូសុកគេសម្រាប់បុណ្យគេដែរលេងអស់នៅតែយើងអត់ទៅតាមពិតនៅពីអ្នកវិស្វករបើវិស្វករវាទៅសាមូស៊ីលដើម្បីទទួលតន័យហើយវាធ្វើការ checking យើងនៅដល់ពេលយើងនៅនេះនៅក្នុងរូងភ្នំនេះចាំបញ្ជូនទិន្នន័យបញ្ជូនទិន្នន័យឡើងទៅសាមូស៊ីលហើយជាម៉ោង2ម៉ោង3យប់បានហើយមកទៅថ្ងៃនេះបានគ្នាពីរនាក់ទៅវាមិនសូវខ្លាចដល់ពេលម្នាក់ឯងហ្នឹងវាព្រឺដែរមានអីវាយើងសវេហើយសវេទៀតសវេហើយសវេទៀតមើលកន្លែងណាដែលប៉ោងយើងយកព្រិចខាមកដាប់វាចេញហើយកន្លែងណាដែលផតយើងយកស៊ុបធឺមកបាញ់វាប្រលប់ទៅដើម្បីឲ្យយើងចាក់ lining ឲ្យវាស្មើសាច់វាមិនអស់ច្រើនមកវាធ្ងន់ហើយវាស្រាលមកចាក់ lining ទៅវាបាក់កាលណាថាវាបាក់ទៅវាអាចគ្រោះថ្នាក់ដល់មនុស្សច្រើនហ្នឹងទៅណាអញ្ចឹងទៅយើងត្រូវស្វេវាបាក់បានគ្នាពីរនាក់ទៅវាមិនសូវខ្លាចប្រហែលទេម្នាក់ឯងហើយចង់សួរសុខទុក្ខអស់ friend ដែរបានដើរលេងណាខ្លះចង់និយាយថាសុំទៅដើរលេងដែរចង់ធ្វើការឲ្យទៅដើរលេងដែរនឹងដើរដល់ណាទៅម្នាក់ឯងពេញទៀតជូនទៀតអូខេដើរទៅចង់និយាយថាមិញអស់ friend ទាំងអស់គ្នាចង់ទៅដើរលេងដែរហើយការងារចង់ដើរលេងដែរខ្ញុំរួមហើយការងារគេចូលធ្វើការវិញបាត់ហើយការងារនឹងច្រើនខ្ញុំមកយើងស្ដាយពេលវេលាហ្នឹងជាធ្វើទៅនៅម្នាក់ឯងម៉ោង1ម៉ោង2ទៀតយប់នេះបើបានគ្នាពីរនាក់ទៅវាគ្រាន់បានជាគ្នាមកយើងនៅម្នាក់ឯងអ្នកឯងមកធ្វើការងារមានអីធ្វើចង់និយាយថាជូនពរអស់ប្រិយទាំងអស់គ្នាឲ្យមានសុខភាពល្អនិងមានសុវត្ថិភាពនៅថ្ងៃឈូសកដើរទៅណាមកណាឲ្យមានសុវត្ថិភាពសុខសប្បាយទាំងអស់គ្នាគូរកស៊ីទទួលទានមានបានសុខភាពល្អហើយនឹងធ្វើការបានលុយច្រើនយកទៅស្រុកខ្មែរទាំងអស់គ្នាអូខេបាយបាយម៉ោង1ម៉ោង2ទៀតហើយយប់នេះបាយបាយអស់ friend។